ស្វាគមន៍ប្រិមត្តឬទស្សនិកជនជាទីគោរពនិងជាទីមេត្រីខណៈនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍ទូរទស្សន៍ HDTV យើងខ្ញុំទាំងពីរនាក់ជម្រាបជូនមេតិការសំខាន់ៗដូចតទៅកម្ពុជាចិននិងរៀបចំកិច្ចប្រជុំដំបូងនៃគណៈកម្មាធិការសម្រាប់សម្រួលស្តីពីទំនាក់ទំនងការទូតកម្មកកាត់ដេននិងទទួលបានប្រាក់ខែអបអរមាតិបំផុតចំនួន 60 ដុល្លារនៃឆ្នាំ2018បាតុភិបនៅលើផ្លែដែកត្រូវបានពង្រឹងឡើងវិញបន្ទាប់ពីសេវាកម្មមួយនេះកំពុងតែមានលក្ខណៈស្ថាបនិកកំភ្លើងអាកាស42ទទួលមរណភាពហើយក្នុងអាយុ96ឆ្នាំបាតកកប្រឆាំងរដ្ឋាភិបាលថៃបានញាត់ថានឹងនៅតែតវ៉ាប្រឆាំងការបោះឆ្នោតជាបន្តរហូតតទៅមានកំណត់ជំរុញប្រិមត្តឬទស្សនិកជនជាទីគោរពដោយសារតែមានទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរកម្ពុជាចិនមានរយៈពេល 55 ឆ្នាំកន្លងទៅហើយនោះអ្នកដើមខែមករាឆ្នាំ2014ខាងមុខនេះភាគីទាំងពីរកម្ពុជាចិននឹងរៀបចំកិច្ចប្រជុំលើកដំបូងនៃគណៈកម្មាធិការសម្រាប់សម្រួលទំនាក់ទំនងចុះដំណាក់កាលថ្មីនេះជាការលើកឡើងរបស់លោកជំទាវពូជិនគួរឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាក្នុងពិធីបិទសន្និសីទអន្តរជាតិលើកទី3ស្ដីពីខួប 55 ឆ្នាំនៃទំនាក់ទំនងការទូតកម្ពុជាចិននៅរាជបណ្ឌិតសភាកម្ពុជានៅថ្ងៃទី13ធ្នូឆ្នាំ2013លោកជំទាវ
ដែលមានផលប្រយោជន៍ដល់ប្រជាជនកម្ពុជាដោយសារតែការប្រឹងប្រែងរបស់ប្រទេសទាំងពីរគឺជាដៃគូផ្នែកសេដ្ឋកិច្ចនិងកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដែលមានផលផ្លែឬគ្រប់វិស័យ អាយដាំសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីបានថ្លែងថាសម្តេចតេជោហ៊ុនសែនបានបន្តពូនផ្ដុំរដ្ឋចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាចិនឲ្យកាន់តែប្រសើរឡើងលើគ្រប់វិស័យជាក់ស្ដែងប្រមុខដឹកនាំនៃប្រទេសទាំងពីរបានចេញនូវសេចក្តីថ្លែងការណ៍រួមគ្នាមួយបញ្ជាក់ឡើងវិញពីជំហរដ៏រឹងមាំនៃកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រ
ប្រទេសទាំងពីរក៏បានប្រកាសថាជាឆ្នាំមិត្តភាពចិនកម្ពុជាផងដែរ ប្រទេសទាំងពីរក៏បានព្រមព្រៀងគ្នាលើផែនការរៀបចំពិធីរំលឹកខួបនានារួមទាំងបានឯកភាពរៀបចំឲ្យមានសកម្មភាពផ្សេងៗដើម្បីពង្រឹងការផ្លាស់ប្តូរនិងការបង្កើនភាពយោគយល់គ្នាទៅវិញទៅមករវាងប្រជាជននៃប្រទេសទាំងពីរ ពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងឥណទានសម្បត្តិនេះធ្វើឡើងរវាងអាយ៉ដាមអូនពមនិរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងអាយ៉ដាមសិចមូស្ទូរ៉ាឯកអគ្គរដ្ឋទូតសាធារណរដ្ឋបារាំងប្រចាំកម្ពុជានិងតំណាងទីភ្នាក់ងារបារាំងសម្រាប់ការងារអភិវឌ្ឍ លោកស្រីនូអែលអ៊ូឡូមូរីរ៉ាកាលពីរសៀលថ្ងៃទី23ខែធ្នូឆ្នាំ2013នៅក្រសួងសេដ្ឋកិច្ចតាមរយៈកិច្ចព្រមព្រៀងឥណទានសម្បត្តិនេះគម្រោងអភិវឌ្ឍធារាសាស្ត្រនិងកសិកម្មនឹងចូលរួមស្ដារឡើងវិញនៅប្រព័ន្ធធារាសាស្ត្រចំនួន11កន្លែងគ្របដណ្ដប់លើផ្ទៃដីប្រមាណ11,000ហិកតាក្នុងខេត្តចំនួន3គឺខេត្តកំពង់ធំខេត្តសៀមរាបនិងខេត្តបន្ទាយមានជ័យនិងស្ដារព្រៃចំនួន49ទៀតនៅខេត្តកណ្ដាលគ្របដណ្ដប់ល
គឺជាការរួមចំណែកយ៉ាងសកម្មក្នុងការអនុវត្តយុទ្ធសាស្ត្រចតុកោណអំណាចការទី3ជាពិសេសគោលនយោបាយជំរុញផលិតកម្មស្រូវរបស់រដ្ឋាភិបាលឯកឧត្តមសេចក្ដីមុស្ទូរ៉ាឯកអគ្គរដ្ឋទូតបារាំងប្រចាំកម្ពុជាបានថ្លែងថាកសិកម្មក្នុងប្រទេសកម្ពុជាពឹងផ្អែកលើផលិតកម្មស្រូវប្រទេសបារាំងគ្រប់គ្រងការផលិតស្រូវរបស់កម្ពុជាហើយបារាំងជាប្រទេសទី2នៅអឺរ៉ុបដែលនាំអង្ករផ្កាម្លិះកម្ពុជាចូលច្រើនជាងគេ គូបញ្ជាក់ថាចាប់តាំងពីឆ្នាំ1960មកទីភ្នាក់ងារបារាំងសម្រាប់ការងារអភិវឌ្ឍ AFD បានផ្ដល់ហិរញ្ញប្រទានប្រមាណ50លានដុល្លារអាសរដ្ឋអាមេរិកដើម្បីការរៀបចំប្រព័ន្ធធារាសាស្ត្រកសិកម្មនិងពង្រីកតួអង្គនានាដែលពាក់ព័ន្ធក្នុងវិស័យនេះដោយសម្ដេចបានការស្ដារប្រព័ន្ធស្រោចស្រពប្រមាណជាង65ម៉ឺនហិកតាក្រុមប្រឹក្សាការងារបានប្រកាសថា ប្រាក់ខែអបអរមាទីបំផុតសម្រាប់កម្មករកាត់ដេរនឹងត្រូវដំឡើងចំនួន15ដុល្លារចាប់ពីខែមេសាឆ្នាំ2014និងដំឡើងរៀងរាល់ឆ្នាំរហូតដល់160ដុល្លារនៅឆ្នាំ2018
Ong Prochum Krom Praksa Kang Yis, Day Pika, Dom Lang Prak Kai, Apa Paramati, Bompot, Jompu, Kamako Kat Day, Nuprat Ngai Timu Pibun, Kai Tununi, Ban Somrak, Dom Lang Prak Kai, Apa Paramati, Bompot, Somrak Kamako, Rung Chachum Dopram Dula on Time, Lur Prak Kai Pajabon Pires of Dula, Chapit Ngai Timui, Kami Sachanam Pipon of Boon, Kamako Rung Chak Kat Day, and Trug Dom Lang Prak Kai, Hai Nuchnam Bontop on Top, Nung Dom Lang Dopram Dula, Tiet Ring Rochnam, Rohot Dochnam Pipon of Rambay. Chap and what became his ash nam peepon of boon, Kamako, Nung to tour prat kai young tip of pot, Kaiser Pram Dula, Chnam peepon of pram to tour band Muroy Dop Dula, Nichnam peepon of Pramu to tour band Muroy Mopaper Mudula, Chnam peepon of Prampe to tour band Muroy size of Baydula, Nichnam peepon of Prambay to tour band Muroy Hooks up the lands I wrote on ring. Ayadom Earth some hay, wrote to Mudrai Grosun, Kangir, Banchat, took cars, some ratchet, a robot crumb, Kangir, Tai, Chi, Clive Kamui, but took bay, Chi, cars, some ratchet, Mandoj away, died and off near Chongman today. Ayadom Ban and Tai, Tai Kai, Rung, Chaka Day, Third Time Lui, Pram Boon, Lin, Dulas, Haron, Rick, Nom Mukai, some rap Kamako, Rung, Chats, Rob, Jim Noon, from Musane, Banay Tai, Tai Kai, Rung, Chat, and Third One Time Prat, Muroy, Lin, Dulas, Haron, Rick, Nom, which Nam, Lur, Prat Kai Kamako. ឯកឧត្តមបញ្ជាក់ថាការសម្រេចចិត្តដំឡើងប្រាក់ខែនេះគឺដើម្បីធ្វើឲ្យប្រសើរឡើងនៅជីវភាពរស់នៅរបស់កម្មករប៉ុន្តែឯកឧត្តមបានអំពាវនាវឲ្យកម្មករទាំងអស់ទទួលយកការសម្រេចចិត្តបែបនេះហើយជៀសវាងការធ្វើកូដកម្មដែលនាំឲ្យខូចខាតដល់ប្រយោជន៍ទាំងអស់គ្នាជាមួយគ្នានេះឯកឧត្តមក៏បានសំណូមពរដល់ម្ចាស់ផ្ទះជួលនិងម្ចាស់រថយន្តដឹកកម្មករកុំឲ្យដំឡើងថ្លៃផ្ទះ នឹងថ្លៃឈ្នួលរថយន្តឡើយក្រុមសហជីពរបស់លោកអាត់ធុននិងលោកស្រីមមញឹមដែលជាសមាជិកក្រុមប្រឹក្សាការងារមិនគ្រប់គ្រងការសម្រេចចិត្តដំឡើងប្រាក់ខែនេះទេហើយបានព្រមមានធ្វើកូដកម្មតវ៉ានៅពេលឆាប់ឆាប់ខាងមុខដើម្បីទាមទារដំឡើងប្រាក់ខែឲ្យឡើងដល់ 160%បានអាងស្រដៀងគ្នាថាការសិក្សាតេតឹងទៅនឹងអំពើហិង្សានៅក្នុងគ្រួសារគឺមានការថយចុះប៉ុន្តែអំពើហិង្សាលើករណីរំលោភសិទ្ធិសន្តិវៈលើកុមារគឺមានការកើនឡើង នៅក្នុងសិក្ខាសាលាពិគ្រោះយោបល់ស្ដីពីច្បាប់ពាក់ព័ន្ធនឹងបញ្ហាអំពើហិង្សាតេតួលនឹងយេនឌ័រនៅព្រឹកថ្ងៃទី21ខែធ្នូលោកស្រីពុកបញ្ញាវិចិត្រនាយិកាអង្គការ CWCC បានលើកឡើងថាការរំលោភសិទ្ធិសន្តិវៈលើកុមារជានីតិជនមានការកើនឡើងគួរឲ្យកត់សម្គាល់ដែលករណីនេះត្រូវទាមទារឲ្យមានការយកចិត្តទុកដាក់និងធ្វើការឆ្លើយតបឲ្យបានទាន់ពេលវេលាពីភាគីពាក់ព័ន្ធទាំងអស់ជាពិសេសបញ្ហាផ្លូវច្បាប់ដូចជាការពង្រ
លោកស្រីបន្តថាការជួបពិភាក្សាគ្នារវាងអង្គការសង្គមស៊ីវិលមន្ត្រីរាជរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធទាំងអស់គឺមានសារៈសំខាន់ណាស់ក្នុងការចូលរួមពង្រឹងការយល់ដឹងពីនីតិវិធីដើម្បីទប់ស្កាត់អំពើហិង្សាលើស្ត្រីនិងកុមារនិងការការពារផ្លូវច្បាប់ដល់ជនរងគ្រោះអំពើហិង្សាលើស្ត្រីជាពិសេសអំពើហិង្សាក្នុងគ្រួសារយើងតាមបទពិសោធន៍របស់អង្គការយើងឃើញថានៅត្រឹងប៉ុន្តែក្រសួងគេបានធ្វើការសិក្សាកម្រិតតូចមួយគេឃើញថាថយចុះដោយលោកជំទាវបានមានប្រសាសន៍អញ្ចឹងប៉ុន្តែដោយឡែកអំពើរំលោភសិទ្ធិសន្តិវៈទៅដល់ក្មេងក្រោមអាយុនឹងយើងឃើញថាកើនឡើងហើយដែលជាចម្លែកសម្រាប់ស្រុកយើងដែលទាមទារឲ្យមានការឆ្លើយតបទាំងជាពិសេសគឺផ្លូវច្បាប់នឹងហ្មងពីព្រោះអីការរំលោភទៅលើក្មេងក្រោមអាយុណាអនិច្ចជននឹងគឺបើតាមផ្លូវច្បាប់គឺជាបទអក្រက်ចឹងហើយដែលយើងចាំបាច់ត្រូវការពង្រឹងក្នុងវិស័យផ្លូវច្បាប់នឹងអនុវត្តច្បាប់នឹងដែលធ្វើឲ្យយើងបង្កើតសិក្ខាសាលានេះថ្ងៃនេះដើម្បីយើងពិចែកវែកញែកពិភាក្សាឲ្យបានស៊ីជម្រៅទៅលើសេវាកម្មផ្លូវច្បាប់ដល់អង្គើរំលោភសិទ្ធិសន្តិវៈនឹងផងដែរចា៎លោកជំទាវស៊ីដេវីនរដ្ឋលេខាធិការក្រសួងកិច្ចការនារីបានមានប្រសាសន៍ថាការកើនឡើងនៃការរំលោភសិទ្ធិសន្តិវៈលើស្ត្រីនិងកុមារគឺបណ្ដាលមកពីកត្តាជាច្រើនក្នុងនោះមានផ្នត់គំនិតនិងឥរិយាបថរបស់សង្គមនិងការយល់ដឹងរបស់ប្រជាពលរដ្ឋការសិក្សាអប់រំរបស់កុមារនិងគ្រួសារលោកជំទាវបានបញ្ជាក់ថារាជរដ្ឋាភិបាលក៏ដូចជាក្រសួងកិច្ចការនារីបានយកចិត្តទុកដាក់ក្នុងការរៀបចំស្ដីពីបញ្ហាការការពារស្ត្រីនិងកុមារការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារច្បាប់ស្ដីពីការបង្ក្រាបអំពើជួញដូរមនុស្សនិងអាជីវកម្មផ្លូវភេទដើម្បីធ្វើយ៉ាងណាជួយការពារតាមផ្លូវច្បាប់ដល់ជនរងគ្រោះហើយកាត់បន្ថយការប្រើអំពើហិង្សាមកលើស្ត្រីនិងកុមារនៅក្នុងប្រទេសកម្ពុជាអំពើហិង្សាក្នុងគ្រួសារតាមការសិក្សាស្រាវជ្រាវថយចុះ 26% ពី 2006 ដល់ 2010 ណាដោយឡែកអំពើហិង្សាផ្នែករំលោភសិទ្ធិសន្តិវៈយើងឃើញប៉ិនអត់បញ្ជាក់ថាកើនឬអីប៉ិនយើងទទួលស្គាល់ថាវាមាន
miền về bờ dương mê tới thà đôi chia cạn nè bờ cạn phần dương ắt ai bị chai ở ban trong tây thế bờ dương ắt ban phần mối từng ông sư ông ca đại ông ca sừng công sư vớt cả thời chờ nè cây ta ô miền rụng rụng bị rồi sai sập cạn này ông mà chạy nuôi ta bay rồi cạn này chúng cá vị tệ vị thi quạt từ bất đăng á chúng cá quạt từ bất đăng mà nè anh quạt từ bất đăng bay đó ngay chơi hoa màu dương chết á dương nị dây ở bàn chắp bạc tại dương thân chết dương nị dây ở bàn chắp bạc thá vi giang cầm rật nà mà hạp tay lục thân chết được thưa giảm mấy dương mau phổ mô tổng ọc nìa sắc xa cho hai là bình nất ở bàn trầm trầy cúp trông trồi mình à cho ta vô hay tha tứ thân chết dương trầy ở vấy đai đo chung kế xa chung kế đo bòn miên tới kế ở bàn chạy lẹ lúc chúng tiêu có ban chùm rung đó sẽ thả ban phẹp bọn tình ốc bọn tỏ quam trú chui phụng rừng xung mặt đập hiểm nâng ca bắt đo ca dụt đăng ở ban can tay tù lùm tù liê đó sẽ trái bởi góp tự đoài bật giật đập hiểm nâng tù tù ban chúc chơi lời ca lời công phúc này sẽ vã đó chôn rung cửa bởi tình rung chùm này cắt bọn thoi ông bởi hướng xá lời sẽ trái nâng cổ mà dùng tam rộng bài ca rộng bọc cổ xuống cách ca này rí bàn bọc hành tha ông bởi hướng xa khăn nông cổ xa miền ca thói chốc bảo màn một phê bảo mùi phía rối chạp bì chân nằm bì bòn bảo mùi đòi chân nằm bì bòn đọm trong này ông bởi hướng xa rộng lộp xếp xong tử vẹn lưu sở trây nâng cổ má miền ca can lang cua ở cọt xong khó đại cả ta đánh ní tìm tiêu ở miền ca chô rung bì cổ phía kì bẹp bòn tăng ọ chìa bì xe ca rịp chom phàn ca nâng chấm mập sẽ đây bì ca ăn đồ vọt khăn ca đã tu toan đo nẹ bảo bớt ở càng tay khăn khla thay một tiền ដោយឡែកក្រសួងសាធារណការនិងដឹកជញ្ជូនចាប់ផ្ដើមពង្រឹងពីសវត្ថិភាពធ្វើចរាចរណ៍ផ្លូវដែកខណៈដែលប្រព័ន្ធដឹកជញ្ជូនមួយនេះកំពុងតែមានចំណាញ់ច្រើនជាងសេវាកម្មដឹកជញ្ជូនផ្សេងទៀត ក្រុមអ្នកជំនាញជាតិនិងអន្តរជាតិជាច្រើនបានរួមគ្នាគិតគូរពីសុវត្ថិភាពលើមធ្យោបាយដឹកជញ្ជូនតាមផ្លូវដែកខណៈដែលខ្សែរថភ្លើងពីភ្នំពេញទៅកាន់កំពង់ផែខេត្តព្រះសីហនុត្រូវបានបើកឲ្យដំណើរការឡើងវិញហើយកំពុងទាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ពាណិជ្ជករឲ្យងាកមករកសេវាកម្មដ៏ចំណេញមួយនេះ ក្លែងក្នុងសិក្ខាសាលាពីសវត្ថិភាពផ្លូវដែកនៅព្រឹកថ្ងៃទី21ខែធ្នូនេះឯកឧត្តមតូចច័ន្ទកុសលរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានមានប្រសាសន៍ថាជាការចាំបាច់ណាស់ដែលត្រូវតែគិតគូរពីហានិភ័យទាំងតូចទាំងធំដែលនឹងកើតមាននៅពេលដែលការធ្វើចរាចរណ៍តាមរថភ្លើងកាន់តែមមាញឹកឯកឧត្តមរដ្ឋលេខាធិការបន្ថែមថានេះជាការគិតគូរមួយដ៏មានសារៈសំខាន់ដើម្បីបង្ការគ្រោះថ្នាក់នានាដែលអាចកើតឡើងជាយថាហេតុដូចជា
ការកំពុបជាតិគីមីពុលឬប្រេងឥន្ធនៈតាមដងផ្លូវជាដើមអាចនាំបំផ្លាញទ្រព្យសម្បត្តិផ្ទះសម្បែងហេដ្ឋារចនាសម្ព័ន្ធនានាតាមដងផ្លូវដែកហើយធ្ងន់ធ្ងរជាងនេះទៅទៀតនោះអាចប៉ះពាល់ដល់អាយុជីវិតទៀតផងដូច្នេះទាមទារឲ្យមានការគិតគូរយ៉ាងល្អិតល្អន់ ឯកឧត្តមក៏បានអំពាវនាវដល់ប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវដែកនិងអាជ្ញាធរពាក់ព័ន្ធនានាសូមរួមគ្នាថែរក្សាផ្លូវដែកហើយបញ្ឈប់ជាបន្ទាន់នឹងការលួចដោះក្រចាប់និងខ្ចៅដែលចាប់ជាប់ដែករៃទៅនឹងកំណល់ផ្លូវដែកនោះទោះបីជាទង្វើបែបនេះមានលក្ខណៈតូចតាចក្តីប៉ុន្តែវាបង្កឲ្យមានគ្រោះមហន្តរាយយ៉ាងធំដល់រថភ្លើងផងដែរ លោក Paul Power តំណាងក្រុមហ៊ុនខេម៉ារៀលមានប្រសាសន៍ថាការបង្ការជាមុនគឺជារឿងល្អបំផុតដែលបានកាត់បន្ថយគ្រោះថ្នាក់នឹងការខូចខាតទ្រព្យសម្បត្តិនានាហើយបទពិសោធន៍ដែលយកមកបង្ហាញនេះគឺបាននាំមកពីប្រទេសជាច្រើនដែលអនុវត្តជោគជ័យកន្លងមកសូមបញ្ជាក់ថាកម្ពុជាមានផ្លូវដែកចំនួន 2 ខ្សែទី1តភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យមានប្រវែងសរុបរហូតដល់ 386 គីឡូម៉ែត្រ និងខ្សែទី 2 ពីភ្នំពេញទៅកាន់ខេត្តព្រះសីហនុមានប្រវែងសរុប 266 គីឡូម៉ែត្រ ផ្លូវដែកទាំងពីរខ្សែនេះត្រូវបានរាជរដ្ឋាភិបាលកម្ពុជាធ្វើការជួសជុលក្រោមឥណទានដែលមានទឹកប្រាក់សរុពប្រមាណជាង 73 លានដុល្លារសហរដ្ឋអាមេរិកពីធនាគារអភិវឌ្ឍអាស៊ីADB បច្ចុប្បន្នខ្សែទី1មានកំណត់ផ្លូវមួយចំនួនកំពុងតែស្ថិតនៅក្នុងដំណាក់កាលនៃការជួសជុលបន្តនៅឡើយហើយខ្សែទី2ត្រូវបានដាក់ឲ្យដំណើរការកាលពីខែធ្នូឆ្នាំ2012កន្លងទៅនេះ កម្ពុជាជំរុញលើការពិនិត្យសេចក្តីព្រាងអនុស្សរណៈនៃការយកជុលគ្នាមួយរវាងរដ្ឋាភិបាលម៉ាឡេស៊ីនិងរាជរដ្ឋាភិបាលកម្ពុជាស្តីពីការជ្រើសរើសនិងការដាក់ឲ្យពលករខ្មែរធ្វើការងារផ្ទះនៅប្រទេសម៉ាឡេស៊ីដើម្បីឈានទៅចុះហត្ថលេខាឲ្យបានឆាប់នាពេលខាងមុខ
ថ្លែងបើកសិក្ខាសាលាពិគ្រោះយោបល់លើសេចក្តីព្រៀងអនុសរណៈនៃការយោគយល់គ្នារវាងរដ្ឋាភិបាលម៉ាឡេស៊ីនិងរាជរដ្ឋាភិបាលកម្ពុជាស្តីពីការជ្រើសរើសនិងការដាក់ឲ្យពលករខ្មែរធ្វើការងារផ្ទះនៅប្រទេសម៉ាឡេស៊ីនៅភោជនីយដ្ឋានស្ទឹងនេះកាលពីថ្ងៃច័ន្ទទី28ខែធ្នូឲ្យឧត្តមអូស្មានហាសាន់រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការក្រសួងការងារនិងបណ្ដុំបណ្ដាវិជ្ជាជី
ដែលត្រូវបម្រើការងារនៅប្រទេសម៉ាឡេស៊ីដើម្បីបញ្ជិះនៅរាល់ការកេងប្រវ័ញ្ចកម្លាំងពលកម្មនិងការធ្វើបាបតាមគ្រប់រូបភាពមកលើពលករខ្មែរឯកឧត្តមបន្តថា នៅពេលទទួលបានការបញ្ជូនពង្រៀងនេះពីប្រទេសម៉ាឡេស៊ីមកវិញយើងបានយកចិត្តទុកដាក់ពីនិតជាបន្តថាតើគួរកែសម្រួលបំពេញបន្ថែមឬរក្សាទម្រង់ដើមទុកដដែលដើម្បីសុំការអនុញ្ញាតពីប្រមុខរាជរដ្ឋាភិបាលធ្វើការចុះហត្ថលេខាព្រមព្រៀងគ្នាជាមួយនឹងភាគីម៉ាឡេស៊ីជាផ្លូវការយើងកំពុងតែពិនិត្យទៅលើពង្រៀងដែលយើងបានរៀបចំពង្រៀងនេះអស់រយៈពេល 2 ឆ្នាំមកតាំងពីប្រមុខរាជរដ្ឋាភិបាលបានផ្អាកជាបណ្ដោះអាសន្នណាស់សូមបញ្ជាក់ឲ្យច្បាស់ថាប្រមុខរាជរដ្ឋាភិបាលបានផ្អាកជាបណ្ដោះអាសន្នដើម្បីឲ្យយើងរៀបចំឲ្យបានល្អប្រសើរដើម្បីការពារដល់ផលប្រយោជន៍របស់ពលករកម្ពុជាយើងដែលទទួលការនៅឯប្រទេសម៉ាឡេស៊ីអញ្ចឹងក្នុងដំណាក់កាលនេះគឺឈានមកដល់ដំណាក់កាលដែលប្រទេសម៉ាឡេស៊ីបានផ្ញើនៅពង្រៀង អនុសារណៈនៃការយោគយល់គ្នានេះឲ្យមកកម្ពុជាយើងអញ្ចឹងយើងនឹងពិនិត្យថាតើយើងទទួលយកបានហើយឬក៏យើងនៅរក្សាអ្វីដែលយើងបានធ្វើផ្ញើទៅឲ្យម៉ាឡេស៊ីកាលពីមុននោះអញ្ចឹងថ្ងៃនេះគឺថាយើងគ្រាន់តែពិនិត្យតែប៉ុណ្ណឹងទេបន្ទាប់ពីការពិនិត្យទៅឃើញថាល្អហើយត្រឹមត្រូវហើយហើយយើងអាចទទួលយកបានហើយយើងនឹងស្នើសុំទៅប្រមុខរាជរដ្ឋាភិបាល ក្រសួងការងារនិងស្នើសុំទៅប្រមុខរាជរដ្ឋាភិបាលដើម្បីធ្វើការចុះហត្ថលេខាទៅលើអនុសារណៈនេះឯកឧត្តមបានបញ្ជាក់ថាអឹមអូយូនេះនៅពេលដែលចុះហត្ថលេខាហើយគឺផ្ដល់ប្រយោជន៍ច្រើនយ៉ាងដល់ពលករទាំងការបង់ប្រាក់ថ្លៃឈ្នួលការបើកគណនីឲ្យពលករការការពារការកេងប្រវ័ញ្ចកម្លាំងពលកម្មឬការកាត់ប្រាក់ខែការរក្សាបានសុវត្ថិភាពពលករជាពិសេសពលករមានសិទ្ធិស្រាប់ច្បាប់លើផ្លូវច្បាប់នៅពេលដែលម្ចាស់ផ្ទះរំលោភបំពាន
mình men tại Campuchia tế cứ nơi không gặp khăn ASEAN Pramukh Nay bên đáp protest mà chắc ASEAN đang áp ban chênh sẽ đẩy thang cao rộng khí muối sẽ đẩy pika cao biên lực cầm bút sẽ bù lạc tới sân bảo vệ cao biên thang ngay tích đập bay khai mạc ra chân năng biên bằng phí nơi tì cổng xếp bút protest Philippines Rẽ ai Campuchia khăn ông thay nạ chìa protein ông bà chôm rộng mặt trái cao nghe ASEAN lực tìm một phơi pi cao biên thang ngay tì bằng bay tì bằng buôn khai ưu sơ phía chân năng biên bằng phí có ban chùm rối ai mà chắc đẩy áp nơi bên đáp protest ASEAN bùn lươn cao riêng trong ai cơ xa phẹp phôn nâng tì sân bảo vệ này sắp đại chùm rối nhãn vọt sẽ đẩy thang cao ASEAN đẩy pika cao biên nâng cao lực cầm bút sẽ bù lạc tì sân bảo vệ ai bảo vệ tới ban chạp rõ hát tam đại ai thư tự bản សហគមន៍អភិវឌ្ឍបន្លែចម្រុះនៅជាក្រុងកំពង់ស្ពឺនិងពង្រីកផ្ទៃដីដាំបន្លែដោយប្រើជីធម្មជាតិនៅតាមភូមិមួយចំនួនទៀតនៅក្នុងខេត្តកំពង់ស្ពឺនៅដើមឆ្នាំ2014ដើម្បីបំពេញសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋខណៈបន្លែនាំចូលពីប្រទេសជិតខាងសម្បូរដោយជាតិគីមី លោករុហ៊ុនប្រធានសហគមន៍អភិវឌ្ឍបន្លែចម្រុះបានប្រាប់ទូរទស្សន៍ហង្សមិថាការពង្រីកផ្ទៃដីដាំបន្លែគ្មានសារធាតុគីមីនេះនៅតាមភូមិមួយចំនួនទៀតនៅដើមឆ្នាំ2014ខាងមុខនេះបន្ទាប់ពីមន្ត្រីជំនាញក្រសួងកសិកម្មបានជំរុញប្រជាកសិករឲ្យបង្កើនការដាំបន្លែក្នុងប្រទេសឲ្យបានច្រើនដើម្បីឈានទៅកាត់បន្ថយការនាំចូលបន្លែពីក្រៅប្រទេស លោកបន្តថាបច្ចុប្បន្ននេះសហគមន៍របស់លោកមានប្រជាពលរដ្ឋចំនួន69គ្រួសារមកពី9ភូមិក្នុងស្រុកសំរោងទងនិងក្រុងច្បារមុនខេត្តកំពង់ស្ពឺកំពុងដាំបន្លែគ្មានសារធាតុគីមីដោយប្រើពូជបន្លែនាំមកពីប្រទេសបែលហ្សិកប្រទេសថៃនិងប្រទេសវៀតណាម លោកបញ្ជាក់ថាបន្លែដែលប្រជាពលរដ្ឋក្នុងសហគមន៍បានដាំគឺប្រើជីធម្មជាតិសុទ្ធសាធគ្មានសារធាតុគីមីនាំឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ឡើយលោកបញ្ជាក់ថាបន្លែដែលសហគមន៍ផលិតបានគឺយកទៅលក់នៅតាមផ្សារទំនើបភោជនីយដ្ឋានខ្មែរនិងអន្តរជាតិនិងសណ្ឋាគារធំៗក្នុងរាជធានីភ្នំពេញដែលក្នុងមួយសប្តាហ៍យកទៅលក់ចំនួន3ដងគឺរៀងរាល់ថ្ងៃច័ន្ទបុធនិងថ្ងៃសុក្រ ដែលក្នុងម្ដងម្ដងមានបន្លែប្រមាណ250ទៅ170គីឡូក្រាមហើយតម្លៃ1គីឡូក្រាម3400រៀលចំណែកបន្លែជីក្រអូបវិញតម្លៃ8400រៀល
Look, one punch your tap. But like that's a gum, rabat low, compung, dam look mean that by prepared goo, frise, lolosa, loloda, bataria, roman, yes bear, batacrahom, oddlis crahom, oddlis by tongue, batahat crahom, batahat by tongue, red sun, nung put your kite. So much at tap, tamriaka sexar, but uncar foul, nung CAVAC.បានបង្ហាញថាតម្រូវការបន្លែសម្រាប់មនុស្សម្នាក់ក្នុងមួយឆ្នាំប្រមាណពី30ទៅ30.5គីឡូក្រាមដូច្នេះកម្ពុជាត្រូវការបន្លែស្រុកប្រចាំឆ្នាំចន្លោះពី400,000ពី1តោនទៅ400,000ប្រាំបួនម៉ឺនតោនខណៈដែលលទ្ធផលផ្គត់ផ្គង់បន្លែមានប្រមាណតែ3,000,000ប្រាំបួនម៉ឺនតោនបន្ទាប់ពីព័ត៌មានជាតិជាបន្តសម្រាប់ការតាមដានទស្សនាព័ត៌មានអន្តរជាតិ